លោកគសាស្ថាបានឲ្យសាឡាដំងរៀបចំធានីភំពេញដល់ឡើងសកម្មជនបារាឋាននិងនយោបាយដែលកំពុងជອບគុកចាប់បរដ្ឋមានចំនួន3ជាមួយក្រុមហ៊ុនចិនដែលមិនព្រមទទួលសំណងពីរដ្ឋាភិបាលនរមភីតាវ៉ានៅមុខសាលាខេត្តកោះកុងអញ្ញាថូមីននិងសមាគមចិនធ្វើយុទ្ធនាការឲ្យខិតប្រសិនអនុជាខេត្តដែលគ្មានក្របមីនត្រឹមឆ្នាំ2025 ជាប្រជាប្រដ្ឋនិងសង្គមស៊ីវិលស្អុបស្ដាយតំណររូមនេឋានកោះតំផ្សាយត្រូវបានក្រុមហ៊ុនជិនខុខិតគ្រៀជាមួយអ្នកមានអំណាចធ្វើអាជីវកម្មរួមនិងព័ត៌មានផ្សេងៗមួយចំនួនទៀតចាត់ជាបន្ទាល់ទៅទៀតនេះនាងខ្ញុំ عاي សុធានីសូមជួនព័ត៌មានទាំងនោះពឺស្ដារចាលោកនាងជាទីមេត្រីសាលាដំងរាជយុធនីព្រំពេញកាត់ទោសដំរំឲ្យសកម្មជនបារតាននិងសកម្មជននយោបាយ១០នាក់ឲ្យជាប់ពន្ធនាគារ២០ខែ ជាសកម្មជនទាំងនោះដែលកំពុងជាប់គុំឈៀងមួយឆ្នាំហើយនោះនឹងត្រូវដោះលែងនៅខែក្រោយហើយទោះដល់នៅសេះសอลត្រូវភ្ជួរទោះជាយ៉ាងណាសេចក្តីយោបល់របស់សកម្មជនសង្គមនិងអ្នកនយោបាយมันពេញចិត្តចំពោះការសម្រេចរបស់ឆ្លាតដំងក្រុងព្រំពេញនិងឧតតត្បូងឃុំកាលពីថ្ងៃទី26ខែតុលាម្សិលមិញនោះទេចាមេធ្វីនិងពិភាក្សាជាមួយគូនក្តីដើម្បីបដិងឧតតនិងបណ្ដឹងសារតុគបន្តទៀតលើករណីតទៅនេះ ជាបិរដ្ឋធានីវ៉ាស៊ីនតោនលោកមួងណារ៉េតរីកាពុសដាជុំវិញព័ត៌មាននេះសច្ញាតរបស់អ្នកជាប់ឃុំនៅតិរ៉ាសាជំហរថាសកម្មជនទាំងអស់គ្មានកំហុសនឹងចាត់ទុកការចាប់និងឃុំខ្លួនពួកគាត់កន្លងមកថាជាចេតនាបង្ក្រាបសំលេងរិគុណរដ្ឋាភិបាលពួកគាត់ទាមទារឲ្យតឡាកាតំលាក់ចៅរាល់ប័ណ្ណចាប់ប្រកាន់ទាំងអស់នឹងដោះលែងឬក៏ត្រូវកាត់ក្តីថាគ្មានទោសដើម្បីផ្តល់ភាពស្អាតស្អំឲ្យអ្នកដែលកំពុងជាប់ឃុំទាំងអស់នោះ បងស្រីរបស់កញ្ញាអេងម៉ាលៃហៅសោមេតាគឺកញ្ញាអេងវ៉ាន់ឌីយល់ថាបើទោះបីជាតុលាការបានកាត់ដំរំហើយព្យួរទោសដាក់ពន្ធនាគារខ្លះក៏ដោយក៏មិនយុត្តិធម៌នោះដែរកញ្ញាអះអាងថាតាមពិដានរៀងមកបងស្រីរបស់កញ្ញាមិនបានប្រព្រឹត្តកំហុសដោយការចោតប្រកាន់នោះទេដូច្នេះកញ្ញាទាមទារឲ្យតុលាការដោះលែងកញ្ញាសោមេតាវិញជាបន្ទាន់និងដោយឥតលក្ខខណ្ឌ មកទៅទឹកមុខនឹងស្ថានភាពរបស់ពួកគាត់គឺគាត់អត់ទទួលយកគឺគាត់អត់មានចូលកំផកទៅទទួលផងអញ្ចឹងសម្រាប់គាត់អត់មានអីជ្រើទទួលយកអ្វីដែរតុលាការបានប្រកាសចារក្រមក្នុងផងចារក្រមសាលាដំបងរាជធានីភ្នំពេញលោកទឹកសុទ្ធីបរឆាតនៅថ្ងៃទី26ខែតុលាបានប្រកាសសាលក្រមទ្រុងទ្រីធំពាក់ព័ន្ធនឹងសកម្មជនសង្គមនៃក្រមយុវជនខ្មែរថាវរៈចំនួន7នាក់គឺស្ត្រីឈឿនដារាវីលោកហ៊ុនវណ្ណៈ លោកមានព្រមមณีប្រជាពលគលកើតសរាយលោកថាឡាវីលោកមួងសុភ័ក្រនិងកញ្ញាអេងម៉ាលៃហៅសុមេតានិងសកម្មជនគណៈបក្សសង្គ្រោះជាតិចំនួន3នាក់គឺលោកជុំពុទ្ធីលោកឈូផេងនិងលោកគង់សំអានឲ្យជាប់ពន្ធធានាគីាចំនួន20ខែនិងបេ្នៃប្រាក់ម្នាក់ចំនួន2លានរៀលឬក៏ប្រហែល500ដុល្លារអាមេរិក អ្នកទាំងនេះជាប់ចោលពីបទញុះញង់ឲ្យមានភាពវឹកវរដល់សន្តិសុខសង្គមដែលប្រព្រឹត្តនៅប្រទេសកម្ពុជាកាលពីអំឡុងខែសីហានិងកញ្ញាឆ្នាំ2020កន្លងទៅពាក់ព័ន្ធនឹងការទៀនទីឲ្យតុលាការដោះលែងសកម្មជនព្រំដែននិងជាប្រធានសហភាពសហជីពកម្ពុជា local រងជនប៉ុន្តែបីជាយ៉ាងនេះក៏ដៃចំពោះស្ត្រីឈឿនដារាវីលោកហ៊ុនវណ្ណៈលោកជុំពុទ្ធីនិងលោកឈឿពេងពោះគាត់ត្រូវបានតុលាការកាត់ទោសដំរំទោសជាប់ពន្ធនាគារដោយឲ្យអ្នកទាំង៤អនុវត្តទោសជាប់ពន្ធនាគារចំនួន15ខែ បកត្រាំថ្ងៃទី26ខែតុលាអ្នកទាំង4ជពពុនធានាគីអស់រយៈពេលជាង15ខែមកហើយព្រោះពូគាត់ជពឃុំតាំងតាពិយៈកណ្ដាលខែសីហាឆ្នាំ2020មកម្លេះដូច្នេះបើតាមសេចក្តីសម្រេចរបស់តឡាការនៅក្នុងការកាត់ដំរំទូសនេះក៏ដោយក៏ពូគាត់ត្រូវតឡាការដោះលែងនៅថ្ងៃប្រកាសសាលក្រមនេះតែម្ដងក៏ប៉ុន្តែតឡាការនៅតែបន្តឃុំខ្លួនពូគាត់តទៅទៀតអាចរហូតដល់ខែវិច្ឆិកាទៅដោះលែង ឯណាប់ផ្សេងទៀតរួមមានលោកមានព្រមមณีប្រជាប្រគុនកើតសារាយលោកថាឡាវីលោកមួងសុភ័ក្រនឹងកញ្ញាអេងម៉าลัยហៅសោមេតាវិញពួកគាត់ត្រូវអនុវត្តទោចពន្ធនិគាចំនួន14ខែហើយទោសនៅសាលត្រូវព្យួរ ដោយគណីនេះដែរបើគិតមកត្រឹមថ្ងៃទី26ខែតុលាអ្នកទាំងនេះជាប់ពន្ធន្យាជាអររយៈពេលជាង14ខែមកហើយព្រោះពួកគាត់ជាប់ឃុំតាំងពីដើមខែកញ្ញាឆ្នាំ2020មកម្លេះដូច្នេះបើតាមសេចក្តីសម្រាប់របស់តឡាកានៅក្នុងការកាត់ដំរំទោសនេះពួកគាត់គួរតែត្រូវតឡាកាដោះលែងនៅថ្ងៃប្រកាសសាលក្រមនេះភ្លាមក៏ប៉ុន្តែតឡាកាគាត់នៅតែបន្តឃុំខ្លួនពួកគាត់តទៅទៀតអាចរហូតដល់ខែវិច្ឆិកានោះដែរទើបដោះលែង បាតុបីជាយ៉ាងនេះក្តីពួកគាត់ទាំងអស់សុទ្ធតែត្រូវតឡាកាដាក់ឲ្យស្ថិតក្រោមការជួទសះឡបងសម្រាប់រយៈពេល២ឆ្នាំដោយម្រើឲ្យពួកគាត់ជួនដំណឹងទៅតឡាកាបើពួកគាត់ផ្លាស់ប្ដូរអាស័យដ្ឋានផ្លាស់ប្ដូរការងារឬក៏ចង់ចាក់ចែងពីប្រទេសព្រមទាំងលក្ខខណ្ឌផ្សេងៗទៀតដោយឡែកមនុស្សចំនួន៤នាក់ផ្សេងទៀតពួកគាត់ត្រូវតឡាកាកាត់ទុះដោយគំបាំងមុខអ្នកទាំងនោះរួមមានមន្ត្រីនគរបជនបពប្រឆាំង៤នាក់ដែលកំពុងរស់នៅក្រៅប្រទេសគឺលោកហូវ៉ាន់លោកអ៊ូចាន់រិត លោកកុងសភីនៅលោកសេងមេងប៊ុនរងដោយតលាការអោយពួកគាត់ជាប់ពន្ធនាគារម្នាក់ម្នាក់ចំនួន2ឆ្នាំនិងពិន័យជាប្រាក់ម្នាក់4លានរៀលឬក៏ប្រហែល1000ដុល្លារអាមេរិកនៅក្នុងបទចោតផ្ដាមគំនិតនិងញុះញង់ឲ្យមានភាពវឹកវរដល់សន្តិសុខសង្គមពាក់ព័ន្ធនឹងសកម្មភាពតវ៉ានៅមុខសាលាដបូរនេតិភ្នំពេញកាលពីឆ្នាំមុននោះក៏ប៉ុន្តែចំពោះករណីអតីតតំណាងរាជខ្មែរអូស្ត្រាលីនៃរដ្ឋវីកតូរីយ៉ាប្រទេសអូស្ត្រាលីគឺលោកហុងលឹមវិញលោកត្រូវបានតលាការទម្លាក់ចោតប័ណ្ណចោតប្រកັນប្រឆ ក្រោយពេលប្រកាសសាលក្រមរួចលោកជាក្រុមទឹកសិទ្ធិបុរាជាតិបានបង្គាប់ឲ្យឈ្មាមពុនធន ieg ាដឹកសកម្មជនទាំង10នាក់ទៅពុនធន ieg ាវិញដោយមិនអនុញ្ញាតឲ្យនិយាយអ្វីផ្សេងអោះឈ្មាមពុនធន ieg ាក៏មិនបានអនុញ្ញាតឲ្យសកម្មជនទាំងនេះបានចុបសច្ចាជាតិនោះដែរនៅក្រោយពេលប្រកាសសាលក្រមរួចនោះ ចំណែកឯស្ថានភាពនៅក្រៅទីលាការវិញមានសភាពស្ងប់ស្ងាត់ធម្មតានិងគ្មានអ្នកតវ៉ាទេព្រោះខុសពីសប្តាហ៍ម្ដងលើកនេះមន្ត្រីទីលាការបានអនុញ្ញាតឲ្យសាច់ញាតិចូលទៅស្ដាប់ការប្រកាសសាលក្រមនៅក្នុងបន្ទប់សវនាការបានជាមួយគ្នានេះនៅឯសាលាអធរខេត្តតំបូងឃុំខ្ញុំឯណោះក៏មានការប្រកាសសាលដីកាលើសំណុំរឿងសកម្មជនបពប្រឆាំងនិងសកម្មជនដីទលីចំនួន8អ្នកដែរនៅថ្ងៃទី26ខែតុលា សាច់ញាតិរបស់អ្នកកំពុងជាប់ខំនៅក្នុងប៉ុនធនីយការខេត្តត្បូងឃ្មុំក៏មិនពេញចិត្តចំពោះសាលដីការនោះដែរព្រោះសាឡាធរបានដំកល់សាលក្រមសាលាដបូងខេត្តត្បូងឃ្មុំទុកជាបានការដរដ ael ប្រពន្ធរបស់សមាជិកក្រុមប្រឹក្សាជាប់ឆ្នោតក្រុងសួងខេត្តត្បូងឃ្មុំនៃគណៈបក្សសម្គរោះជាតិលោកអ៊ុំយេតគឺលោកស្រីងួនផល្លាដែលតឡាការអនុញ្ញាតឲ្យចូលស្ដាប់ការប្រកាសសាលដីការនោះ ឲ្យដឹងថាជាក្រមសម្រាប់បន្ធូរបន្ថយទោសដាក់ពន្ធនាគារ2ខែដោយឲ្យមិនខំមិនមុតជាប់ច្បាស់នៅក្នុងបពប្រឆាំងគឺលោកលៀបសុភេងមកជាប់ទោសត្រឹមតែដប់ខែវិញតែអ្នកនយោបាយនិងសកម្មជនដីធ្លី7អ្នកផ្សេងទៀតត្រូវជាប់ពន្ធនាគារ12ខែនិង peneye ជាប្រាក់1លានរៀលឬក៏ប្រហែល250ដុល្លារអាមេរិកដដែល លោកស្រីទៀមទៀថាយ៉ាងហោចណាស់សិលាវថខេតตำบลឃុំមុំត្រូវកាត់ក្តីសកម្មជនទាំង8នាក់ឲ្យជាប់ពន្ធនាគារត្រឹមតែ10ខែឲ្យស្마ភាពគ្នានិងត្រូវដោះលែងពួកគាត់ឲ្យមានសេរីភាពឡើងវិញលោកស្រីអះអាងថាលោកស្រីនឹងពឹងពាក់មេធាវីដើម្បីប្តឹងសាទ ók ក្នុងការកាត់ក្តីយ៉ាងអយុត្តិធម៌នេះ ខ្ញុំបន្ទោសទៅអត់បានព្រោះអីគេថាតលាការហ្នឹងអត់វិធម៌ទេតែនឹងចាប់ថ្ងៃជាមួយគ្នាហើយអ្នកខ្លាំងមួយឆ្នាំអ្នកខ្លាំង១០ខែដោយថាអត់អាចទ្រួយតលាការហ្នឹងហ្វាយធ្វើរបៀបដូចថាមិនច្បាស់លោះតែខ្ញុំចង់ចំណពោឲ្យតលាការហ្នឹងទៅគូឡើងវិញ សំនុំរឿងក្តីអធរនៅត្បូងឃុំនេះមានចន់ចាប់ចោតជាង10នាក់ដែលរងបាត់ចោតញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមពាក់ព័ន្ធនឹងសកម្មភាពនយោបាយនិងសេរីភាពបញ្ចេញមតិដូចគ្នានៅក្នុងនោះមានសកម្មជនចំនួន8នាក់ត្រូវបានចាប់ខ្លួនគឺ6នាក់ជាសមាជិកគណៈបកសង្គ្រោះជាតិនៅក្នុងខេត្តត្បូងឃុំលោកអ៊ុំយេតលោកម៉ាក់សំអានលោកប្រូវចន្ទធឿននិងលោកស្រីខនតនចំណែកអម្នាក់ទៀតគឺជាតំណាងសហគមន៍ដីធ្លីស្រែប្រាំងគឺលោកសាមចំណាននិងម្នាក់ទៀតគឺជាតំណាងសហគម ចំពោះតែ লাই លុកស៊ូយានត្រូវតលាការដោះលេងនៅពេលថ្មីថ្មីនេះក្រោយជាប់ពន្ធនាគារបានមួយឆ្នាំក្នុងសំណុំរឿងនេះដដ ael តលាការខេត្តធំងឃុំក៏កាត់ទោសកម្បាំងមក តំណាងរាស្ត្រជាប់ឆ្នោតខេត្តត្បូងឃ្មុំនៃគណៈបក្សសង្គ្រោះជាតិលោកវណ្ណរិទ្ធនិងមន្ត្រីគណៈបកប្រឆាំងតាមមូលដ្ឋានចំនួន5អ្នកទៀតគឺលោកស៊ូយេនលោកតាំងសុផុនលោកញឹមថនលោកជាយ៉ាម៉ោនិងលោកឃ្លិចវីនៅក្នុងប័ណ្ណញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមដោយជាប់ពន្ធនាគារម្នាក់មួយឆ្នាំនិងពិន័យជាប្រាក់ម្នាក់មួយលានរៀល ជំនវិញការប្រកាសសាលក្រមនឹងសាដិការរបស់តុលាការទាំងពីរនេះមេធាវីសោកស្ដាយចំពោះការកាត់ក្តីឲ្យសកម្មជនទាំងអស់មានតូរលោកមេធាវីសោមសុគង្គពញយលថាសកម្មភាពតវ៉ាគន្លងមកគឺជាការប្រ прав ប្រាស់សិទ្ធិសេរីភាពសម្ដែងមតិដែលគ្រាន់តែទៀមទាឲ្យដោះលែងលោករងឈុនតបนาะហើយថាគូនក្តីរបស់លោកគ្មានបំណងទៅញុះញង់ឬក៏បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនោះទេ ចំណែកឯករណីនៅខេត្តត្បូងឃ្មុំកូនក្តីរបស់លោកមិនបានញុះញង់អ្វីនោះដែរលោកនឹងជួបកូនក្តីទាំងអស់ដើម្បីពិភាក្សាការបដិងសាទទៅសាលាធរភ្នំពេញនៅតឡាកាសកំពូល ក្រុមអ្នកខ្លាំមើលសិទ្ធិមនុស្សក៏បង្រាញការមិនពេញចិត្តនឹងការសម្្រាច់ក្តីនៅក្នុងសំណុំរឿងបែបនយោបាយនេះដែរប្រធានសមាគមការពីសិទ្ធិមនុស្សអត6លោកនីសុខាព្រួយបារម្ភថាការកាត់ទោសកម្មជនដែលគ្រាន់តែបានប្រាស្រ័យសិទ្ធិសេរីភាពរបស់ខ្លួនបែបនេះគឺជាការរំលោភលើគោលការណ៍នីតិរដ្ឋអ្នកខ្លាំមើលសិទ្ធិមនុស្សរូបនេះសង្កេតឃើញថាសកម្មជនភៀចចរានត្រូវបានតុលាការប្រើវិធីកាត់ដំរំទូពន្ធនាគារដែលមិនមែនជាការស្វែងរកយុត្តិធម៌ពិតប្រាកដនោះទេ ពីពលពីយន្តៀបនៃការកាត់គឺព្រោះការតម្រឹមទោះហ្នឹងមានន័យថាជាប់ក្នុងកម្រិតនៃគាត់បានជាប់ទោះនឹងហើយប៉ុន្តែណាគឺដាក់អហហៃនេះប៉ុណ្ណឹងហ្នឹងទោះសល់ពីប្រមាណគឺខ្ជួរព្រោះត្បិតតែមានវិតិវិធីតម្រូវឲ្យតឡាកាមានការដាក់ទោះខ្ជួរខ្លះក៏ដោយក៏ប៉ុន្តែយើងឃើញអំពីចរិតនៃការដាក់ទោះតាន់កឡងមកទៅលើសកម្មជនទាំងអស់ហ្នឹងគឺមានន័យថាអហហៃដូចជាការកាត់ហ្នឹងវាមានយ៉ាងណាតម្រឹមមិនមែនជាការកាត់មួយដែលបញ្ចេញបញ្ហាយុតិកវទេ ចាប់តាមតែពីឆ្នាំ2020មករបបក្រមភ្នំពេញបានចាប់អ្នកនយោបាយសកម្មជនសង្គមសកម្មជនដីធ្លីបរិធាននិងអ្នកដែលហានរីគុណរដ្ឋាភិបាលដាក់គុំនៅក្នុងពន្ធនាគារក្រោមបាត់ញុះញង់ចូលរួមកំណត់ក្បတ်ជេរប្រមាថរដ្ឋាភិបាលប្រមាថព្រះមហាក្សត្រ ដែលសរុបទាំងអស់មានចិត្ត90%ទៅហើយដោយគ្រាន់តែពួកគាត់អនុវត្តសິດជាមូលដ្ឋានរបស់ខ្លួនជាទូទៅសកម្មជនភៀកចរានទៅបានតឡាការកាត់ក្តីថាមានទុះជិនិចមកទោះបីជាក្រុមអ្នកខ្លំមើលជាជាក់ថាតឡាការរកមិនឃើញបាត់ល្មើសក៏ដោយទន្ទឹមនឹងនេះសហគមន៍ជាតិនិងអន្តរជាតិនិងក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិផងតែងតែហៅការចាប់ខ្លួនការផ្ដន់ទៀតទុះសកម្មជនកន្លងមកថាជាការបង្ក្រាបសម្លេងរិះគន់នឹងជាអង្គើរំលោភសិទ្ធិមនុស្ស ខ្ញុំបាទមុងណារ៉េត What is your accessory ပြည်រដ្ឋនីវ៉ាស៊ីនតោន។ជាលោកដានីនជាទីមេត្រីនៅអាខាត់កោះកុងអណ្ដវិញបាជាប្រដ្ឋប្រមាណ70ឆ្នាំតំណាងឲ្យប្រដ្ឋជាង100គ្រួសារនៅក្នុងឃុំចំនួន3នៃស្រុកគិរីសាខោនាំគ្នាដាក់ញាត់នៅសាលាខេត្តនេះដើម្បីស្នើឲ្យអាជ្ញាធរផ្ដល់តំណស្រាយសាជីវថ្មីក្រោយដែលពួកគាត់មិនព្រមទទួលយក គោលនយោបាយរដ្ឋាភិបាលដីធ្លីកាលពីពេលកន្លងទៅនេះຈາກសង្គមសិវាសង្គមធានាធរខេតនិងក្រសួងដែនដីនឹងពិនិត្យមើលសំណើររបស់ប្រជាពលរដ្ឋដោយយកចិត្តទុកដាក់ដើម្បីឈានទៅដល់ការដោះស្រាយបញ្ចប់វិវាទដីធ្លីដ៏រ៉ាំរ៉ៃមួយនេះដោយជោគជ័យជាសោមលោកណានាងស្ដាប់សេចក្តីរាយការណ៍របស់លោកទីនសាក្រាជាជុំវិញរឿងនេះដូចតទៅប្រជាពលរដ្ឋនៅខុមប្រែកខ្ចាច់ខុមភញាមីនិងខុមកោះស្ដាច់ចិត្ត150គ្រួសារនៅស្រុកកេរីសាគរ ដើម្បីឱ្យអាញាធិបតេយ្យចោះបណិតមើលដីធំ hom ផ្ទះនិងដីចាំការរបស់ពួកគេឱ្យបានត្រឹមត្រូវហើយពិភាក្សាផ្ដាល់សំណងគោលនយោបាយសហជីពថ្មីអើឆ្លោតទៅនឹងដំ hom ដីដល់ប៉រ៉តបាត់បង់ទៅក្រុមហ៊ុនចិនយុញ្ញិន development គ្រប់តំណាងប៉រ៉តខុំកកស្ដាច់លោកស្រីសាំងពុយថ្លែងថាគោលនយោបាយដោះស្រ័យដីធ្លីរបស់រដ្ឋាភិបាលឱ្យប៉រ៉តតែចាប់ឆ្នោតយកដីលោនៅទីតាំងថ្មីកន្លងទៅនេះគឺគ្មានដំណោះស្រាយនិងគ្មានយុទ្ធធននោះទេ ដោយសារតែអាញាធិបតេយ្យបានបញ្ជាឲ្យប្រជាពលរដ្ឋយល់ដឹងច្បាស់ជាមុនអំពីគោលនយោបាយនេះក្រៅតែពីប្រ ாய் វិធីនៃការចាប់បង្ខំអយព័រដ្ឋដែលមានដីជាចរានហិតតាបង្ខំអយព័រដ្ឋយកសំណងដោយគ្នានិងព័រដ្ឋដែលមានដីតិចជាងមួយហិតតាលោកជ័យបានតល់ថាការដោះស្រាយបញ្ហាដីធ្លីដោយអាញាធិបតេយ្យខេតកោះកុងនិងក្រសួងបានដីនៅពេលនេះគឺនៅមានភៀបមិនប្រក្រតីជាច្រើនដោយសារតែព័រដ្ឋខ្លះមានដីធ្លីតំត្រូវបែជាពមៀនឈ្មោះទទួលសំណង រាជអាយក្រំព័ររដ្ឋបានផ្តល់ទទួលសំណងពីរដ្ឋម្តងហើយទទួលបានសំណងម្តងទៀតលោកស្រីឲ្យដឹងថាអាញាធិបតេយ្យបានຈັດគ្រូសារលោកស្រីនិងម្តាយលោកស្រីចូលទៅក្នុងប្រភេទទី២ដើមស្រូវទទួលដីពីហិកតាពីរដ្ឋក្រៅពីអាញាធិបតេយ្យថាដីធ្លីរបស់លោកស្រី8ហិកតានិងដីចម្ការ17ហិកតាទៀតស្ថិតនៅខុសភូមិតំណាងព័ររដ្ឋបានចែងតាវ៉ាជាច្រើនឆ្នាំមកនេះស្នើសុំឲ្យអាញាធិបតេយ្យខាត់កកងនឹងក្រសួងពពកព័ន្ធពិចារណាឡើងវិញ ហើយផ្ដល់សំណងជូនពលរដ្ឋឲ្យបានសមរម្យជាងនេះដោយផ្អែកទៅតាមក្រុមហ៊ុននិងស្ថានដីជាក់ស្ដែងរបស់ប្រជាពលរដ្ឋដែលស្ថិតនៅក្នុងគម្រោងរបស់ក្រុមហ៊ុនពេលគាត់ត្រងចាំជាង10ឆ្នាំតែពេលដោះស្រាយទុកពេលវេលាឲ្យគាត់តែប្រហែលថ្ងៃដោយអ드មីនការនៃគយពយោលសម្បងក្រុមហ៊ុនបងគិតថា គាត់ដុតជាដាក់សម្ពីតមកលើបងប្អូនជាពុរដ្ឋពេកហើយគាត់ចង់សំណូមពរឲ្យគាត់ជួយសប្រសម្រួលដល់ស្ថាប័នជាតិស្មីឲ្យមានភាពយុតិធម៌សមស្ក្របឲ្យបងប្អូនជាពុរដ្ឋទទួលយកបានចា៎ហើយធ្វើពួកកងបានចង់ចំទាស់ការអាជីវវត្តទេប៉ុន្តែសូមឲ្យទៅថាបងប្អូនអាចទៅរសមកកន្លែងថ្មីហ្នឹងវាល្អជាងឬក៏វាទៅថាប្រកបអាជីពអីបានអញ្ចឹងវិទ្យុអាស៊ីសេរីមិនអាចតកអភិបាលខាត់កោះកងនៅស្រីមិធោណាពូថង នរាលេខាធិការក្រសួងដានដីលោកទេពធុនដើម្បីសំការឆ្លើយតបពីរឿងនេះបានទេនៅថ្ងៃទី26ដុល្លារជំវិញនឹងរឿងនេះអ្នកសម្រាប់សម្រួលនៃអង្គការសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងលោកហ៊ូអីបានថាអាញាធរខេត្តកោះកុងបានហៅប្រជាពលរដ្ឋដល់មិនព្រមទទួលយកគោលនយោបាយពីរដ្ឋាភិបាលទៅពិភាក្សាគ្នាពីលឺមកហើយប៉ុន្តែប្រជាពលរដ្ឋនៅតែបដិសេធមិនទទួលយកសំណងដដែលលោកបន្តថាទោះបីជាប្រជាពលរដ្ឋ មិនទាន់យល់ព្រមទទួលយកគោលនយោបាយដោះដូរនេះក៏ដោយក៏អាញាធរនឹងក្រសួងបានដីគួរតែរិះរងមតិយោបល់ថ្មីឲ្យបន្តដោះស្រាយជូនប្រជាពលរដ្ឋឲ្យចប់សពគ្រប់មន្ត្រីសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្ស dal តាមបានរឿងនេះរំពឹងថាអាញាធរខាត់កោះកុងនឹងក្រសួងបានដីប៉ិនុតមើលសំណើររបស់ពលរដ្ឋដោយយកចិត្តទុកដាក់នឹងទទួលខុសត្រូវខ្ពស់ដើម្បីឈានទៅដល់ការដោះស្រាយបញ្ចប់វិវាទដីធ្លីជាមួយក្រុមហ៊ុន Chen Yuen Development គ្រប់ ការបោះឆ្នោតវិញរយៈពេលតាំងពីឆ្នាំ2010បន្តដល់ឥឡូវវាជា11ឆ្នាំហើយហើយការបោះឆ្នោតក៏មានរូបភាពផ្សេងៗគ្នាដែររវាងវិជាបរដ្ឋមួយក្រុមមួយក្រុមហ្នឹងហើយលើកនេះខ្ញុំជឿជាក់ថាអាញាធរដើម្បីបញ្ចប់ចម្លោះដរាមរៃហើយនឹងមិនឲ្យវិជាបរដ្ឋនៅតែមានការរងគ្រោះពីគម្ងងអង្គិបត្តិរបស់ក្រមុំដូចជាបន្តទៅមុខទៀតហើយដើម្បីបញ្ជាក់ថាអាញាធរក៏ដូចជាខាងរដ្ឋធម្មវិការទឹកគូទៅលើខបបាយយោបល់វិជាបរដ្ឋត្រីសោករបស់វិជាបរដ្ឋអាញាធរក៏ដូចជាខ្លួនឯងដែរនឹងចូលមកបោះឆ្នោតជំនួញនេះ ការជោគជ័យទាំងអគារតោះបោះស្រ័យបានជោគជ័យគឺការបោះស្រ័យដោយមានភាពពិបាកធម៌មិនមែនជាការបោះស្រ័យដែលមានការសុខខំកាលពីថ្ងៃទី15ដុល្លារអាញាធោខក៏កងចេញលិខិតជូនដំណឹងមួយដល់ប្រជាពលរដ្ឋដែលមិនទាន់ធ្វើកិច្ចសន្យាទទួលយកគោលនយោបាយពីរដ្ឋាភិបាលឲ្យប្រញាប់មកជួបអាញាធោដើម្បីចាប់ដីឡូត្រឹមថ្ងៃទី22ដុល្លារដើម្បីជៀសវាងការបាត់បង់ផលប្រយោជន៍នៅពេលខាងមុខអាញាធោបញ្ជាក់ថាបើសិនជាប្រជាពលរដ្ឋខកខានមិនបានទទួលយកដំណោះស្រាយនេះ តាមការកំណត់ដោយអាញាធិបតេយ្យដោះស្រាយដំណោះដីធ្លីទេនោះចាត់ទុកថាពលរដ្ឋរបស់បងសិទ្ធិទទួលយកគោលនយោបាយដោះស្រាយបញ្ហាដីធ្លីពាធភិបាលហើយអាញាធិបតេយ្យមានទទួលខុសត្រូវរាល់ការបាត់បង់ផលប្រយោជន៍របស់ប្រជាពលរដ្ឋឡើយរដ្ឋាភិបាលសម្រេចបែងចែកពលរដ្ឋជាង1300នាក់ចែងជា3ប្រភេទពលរដ្ឋប្រភេទទី1ដែលរស់នៅក្នុងទីតាំងវិនិយោគក្រុមហ៊ុនមានចំនួន247គ្រួសារទទួលបានដីទំហំផ្ទះកន្លះហិកតាដីចម្ការ3ហិកតា នឹងថាវិការ9000ដុល្លារក្នុង1គ្រួសារចំពោះបរតប្រភេទទី2ដែលទីតាំងដីពួកគាត់កោះភូមិនឹងឃុំមានចំនួន255គ្រួសារទទួលបានដីចម្ការទំហំ2ហិកតាក្នុង1គ្រួសាររីឯបរតប្រភេទទី3ដែលស្នើសុំគោលនយោបាយបន្ថែមមានចំនួន800គ្រួសារទៀតគឺទទួលបានដីចម្ការទំហំ1ហិកតាក្នុង1គ្រួសារចំណាយប្រជាពលរដ្ឋស្នើសុំដីសម្បត្តិសង្គមគិច្ចអញ្ញាធិការខិតកោះកងអះអាងថា រដ្ឋាភិបាលនឹងដោះស្រាយតាមក្រោយគិតមកដល់ពេលនេះមានប្រជាពលរដ្ឋស្រុកជាង600គ្រួសារដែលប្រមទទួលយកសំណងនិងដោះដូរដីទៅនៅទីតាំងថ្មីតាមគោលនយោបាយរបស់រដ្ឋាភិបាលក្រុមហ៊ុន Chen Yuan Development គ្រប់បានទទួលដីសម្បទានសេដ្ឋកិច្ចនៅចំកណ្តាលអូសឈានជាតិប otum សាកកក្នុងខេត្តកោះកុងស្របចំនួនជាង45000ហិកតាពីរបបលហ៊ុនសែនកាលពីឆ្នាំ2008ដើម្បីសាងសង់ទីក្រុង Tesla ណធុំ1 ដល់ត្រូវចំណាយទឹកប្រាក់ចិត្ត4000លានដុល្លារគម្រោងអភិវឌ្ឍន៍នេះបានបានបណ្ដាលឲ្យប្រជាពលរដ្ឋខ្មែរជាង1300គ្រួសារត្រូវចាកចេញពីលំនៅឋានរបស់ពួកគេកាលពីឆ្នាំ2020ក្រសួងរដ្ឋាភិបាលអាមេរិកបានសម្เร็จដាក់តន្តកម្មក្រុមហ៊ុននេះក្រោយពីរកឃើញថាក្រុមហ៊ុនចិនមួយនេះមានជាប់ពាក់ព័ន្ធនឹងអង្គភាពពុករលួយការច្បាមយកដីនិងរំលោភសិទ្ធិមនុស្សនៅកម្ពុជាក្រុមប្រជាពលរដ្ឋបានមិនប្រอมទ្រលយកគោលនយោបាយដៃថ្មីនេះ ស្នងសម្ដេចថាភិបាលបើកវេតការវិភាសាជាមួយបរតនឹងផ្ដាល់សំណងសំរម្យដល់អាចទទល់យកបានបរតប្រកាន់ចំហោថាបើសិនជាអាញាធិបតេយ្យមិនដោះស្រ័យជូនបរតឲ្យបានល្អជាងនេះទេនោះពួកគាត់នឹងនាំគ្នាចេញតវ៉ាតាមស្ថាប័នរដ្ឋលុះត្រាទទល់បានដំណោះស្រាយសំរម្យខ្ញុំទីនសាការីយ៉ាស៊ីសរីប្រធានីវ៉ាសតុន នៅនៅជំទីមេត្រីវិទ្យុអសីស្រីផ្សាយតាមរលកធាតុអាកាសខ្លៃឬ short wave តាមកម្រិតនឹងកម្ពស់ដូចតទៅចាប់ពេលព្រឹកគឺចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះគឺតាមរយៈរលកធាតុអាកាសខ្លៃ9940 kHz ស្មើនឹងកម្ពស់ 30m ចាសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លៃ 9960 kWh ស្មើនឹងកម្ពស់ 30m ហើយនឹង11240 kWh ស្មើនឹងកម្ពស់ 25m ចុះសូមអរគុណច alon នាងកញ្ញាកម្ពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីផ្សាយចេញពីរដ្ឋតេធានី Washington ជាបជាសាគមប្រៃឡង់នៅខេត្តព្រះវិហាររកឃើញបတ်ល្មើសព្រៃឈើចិត្ត100ករណីថ្មីទៀតដែលមានជាប់ពាក់ព័ន្ធជាមួយក្រុមហ៊ុនវៀតណាម PNT ដែលនៃតបញ្ជូនកម្មករបិសុបអ្នកជុសប្រៃឡង់ដើម្បីអាចធ្វើមូលធំធំធ្វើអាជីវកម្មចាពួកគេលើកឡើងថាការរកឃើញនេះក្រោយដែលបានចោះលបាតដល់រយៈរយៈពេល5ថ្ងៃដើម្បីប្រមូលភស្តុតាងនិងក្លំមើលពីស្ថានភាពព្រៃឈើនៅក្នុងតំបន់ប្រៃឡង់ ជាអ្នកឆ្លើយសុជីវីនៃការបដិមាននេះប្រធានធិបតី Washington ប្រជាសហគមន៍ប្រៃឡង់និងសកម្មជនការពីប្រៃឈើមិនពេញចិត្តនឹងរដ្ឋាភិបាលដែលនៅតែមិនចាប់អារម្មណ៍ទៅលើមន្ត្រីខិលខូចនៅខេត្តព្រះវិហារដែលបណ្តែតបណ្តោយឲ្យមានបដល្មើសប្រៃឈើត្រង់ត្រីធំកាត់ឡើងដល់ដដែលៗនៅក្នុងដែនសមត្ថកិច្ចរបស់ខ្លួន ពួកគេអះអាងថានៅពេលចុះលប앗ព្រៃរយៈពេល71សប្តាហ៍ចាប់ពីថ្ងៃទី19ដល់ថ្ងៃទី23ខែតុលាកន្លងទៅពួកគេប្រទេសឃើញកម្មក៏របស់ក្រុមហ៊ុនវៀតណាម PNT ជាច្រានក្រុមបានបោះតង់ស្្នាក់នៅក្នុងព្រៃប្រដាប់ដោយវត្ថុតកតងស្ទើរគ្រប់ដៃរណាយុននិងគូយុន15គ្រឿងដើម្បីដឹកឈើចេញពីព្រៃឡង់នៅចំណុចយាងប្រាសាទគូលអូអាចដែកនិងជួមតងងត់ឈពទៅដេប៉ូស្តុកឈើរបស់ក្រុមហ៊ុនមួយនេះ ស្ថិតនៅជើងព្រៃឡង់នៅក្នុងស្រុករវៀងខេត្តព្រះវិហារប្រធានសហគមន៍ព្រៃឡង់លោកស្រីໄថីឲ្យដឹងការពីថ្ងៃទី26ខែតុលាថាសកម្មភាពកັບឈើខុសច្បាប់ទ្រងទ្រីធំនៅព្រៃអភិរក្សនេះគឺមានការខົບខិតគ្នារវៀងមន្ត្រីបរិស្ថាននិងក្រុមហ៊ុនវៀតណាម PNT លោកថាដាប់ឈើធំធំមានមុខកាត់ចាប់ពី6តឹកដល់ជាង1ម៉ែត្រនៅតែប្រឈមត្រូវកាប់ផ្តួលធ្វើអាជីវកម្មពីសํานាក់កម្មគណៈក្រុមហ៊ុនវៀតណាមរាប់សិបនាក់ បានពង្រាយនៅក្នុងព្រៃដបិចកັບឈើនៅចម្ពោះមុខមន្ត្រីបរិស្ថានរយៈពេលជាង2សัปดาห์មកហើយលោកអំពីវនាលជាថ្មីទៀតឲ្យរដ្ឋាភិបាលចាប់អារម្មណ៍លើមន្ត្រីខលខូចរបស់ខ្លួនដែលនៅតែបន្តែបណ្ដោយឲ្យមានសកម្មភាពកັບឈើខុសច្បាប់ដដែលដដែលធ្វើឲ្យព្រៃឡង់វិនិហិនហួយ និយ so no ាយហ្នឹងហើយបើរដ្ឋាភិបាលមិនចាក់អារម្មណ៍ទៅលើអាមន្ត្រីខ្វាចនៅខាងក្រੋਂហ្នឹងវិញនិយាយឲ្យត្រឹមឈឿនយើងមិនអាចទទួលបានទេបើខ្ញុំទៅសួរអ្នកដែលអាចឈើអោយទៅសួរថាឃើញមន្ត្រីសកម្មខាងហ្នឹងថាឃើញមកហើយគេមកឈើអីសួរថាគេមកគេគាត់ជួបអ្នកការកដដៃបាយតិចតិចតូចគេជាប់នេះទៅអញ្ចឹងអាកាបែកដៃទីមន្ត្រីនេះមិនទៅមានដដែលដដែលថាវាមិនខំខថទេអានេះមិនធ្វើឈឿននោះតែកើនឡើងដដែលដដែលលោកស្រីថៃបន្តថានថាគណៈករបស់ក្រុមហ៊ុននេះមានអាវុ បានគម្រាមបាញ់ពួកលោកក្នុងពេលចុះខ្លំមើលបាត់ល្មើសព្រៃឈើរីឯមន្ត្រីបរិស្ថានដែលឈរជើងយាមព្រៃនៅទីនោះមិនបានបង្ក្រាបបាត់ល្មើសព្រៃឈើនោះទេបែរជាព្យាយាមស្វែងរកអ្នកកាពីព្រៃឈើដើម្បីអនុវត្តច្បាប់ក្រុមហ៊ុន PNT ទទូលបានដីសម្បត្តិសេដ្ឋកិច្ចវិរដ្ឋハពិบาลទំហំចិត្ត8000ហិកតានៅស្រុករវៀងខេត្តព្រះវិហារកាលពីឆ្នាំ2010ក្រោមកិច្ចសន្យារយៈពេល70ឆ្នាំ ក្នុងកិច្ចសន្យាក្រុមហ៊ុននេះវានយោគដាំក្លឹមច័ន្ទច័ន្ទទីនិងដំណាំរួមផ្សំផ្សេងផ្សេងទៀតប៉ុន្តែប្រជាសហគមអះអាងថាក្រុមហ៊ុនមិនបានដំដោះតាមកិច្ចសន្យានោះទេដោយបដោតទៅលើការកັບឈើទៅវិញទាក់ទងបញ្ហានេះអ្នកណនពាកកណៈកម្មការជាតិទុបស្កាត់និងបង្ក្រាបមតល្មើសទុនធានធម្មជាតិលោកអេងហ៊ីបញ្ជាក់ប្រាប់វិទ្យុអាស៊ីសេរីយ៉ាងខ្លីថាឲ្យតែមានមតល្មើសប្រិយឈើគឺអាញាធរដែនដីតាមតៃតអនុវត្តច្បាប់ លោកជំរុញឲ្យប្រជាសហគមន៍ផ្ដល់ព័ត៌មាននេះទៅអាញាធិការខេត្តដែលជាសេនាធិការរបស់គណៈកម្មការជាតិដើម្បីចុះបង្ក្រាបបទល្មើសប្រេយឈើអញ្ចឹងសូមឲ្យគាត់ជំន្នាក់តំណងទៅអាញាធិការដែនដីក្នុងករណីបើអាញាធិការដែនដីមិនបង្ក្រាបអានឹងបានគណៈកម្មការជាតិចុះទៅបង្ក្រាបតែធម្មតាតូចតូចហ្នឹងគណៈរបស់គណៈកាអនុគមន៍កម្មការរបស់ខេត្តគេចុះបង្ក្រាបហើយបាទដៃឡៃតំណាងក្រុមហ៊ុនវៀតណាម PNT ជាជនជាតិតៃវ៉ាន់ឆ្លបប្រាប់មិទ្យូអាស៊ីសេរីថា ល <tutly> ោកមិនអាចបំភ្លឺរឿងនេះតាមទូរិស័ព្ទបានទេជុំវិញរឿងនេះសកម្មជនកាពីប្រៃឈើលោកហេងស្រោះចាត់ទុកបទល្មើសប្រៃឈើត្រង់ព្រៃធំនេះថាជាចេតនារបស់ឈ្មោះអភិរក្សនៃกระทรวงបរិស្ថានដែលខុពខិតគ្នាជាមួយក្រុមហ៊ុនវៀតណាមរកស៊ីឈើខុសច្បាប់លោកសង្កេតឃើញថាមន្ត្រីបរិស្ថានមិនមែនកាពីប្រៃឈើនោះទេតែបែរជាកាងកាពីជលល្មើស កាប់បំផ្លាញព្រៃឈើនៅក្នុងពេលដែលប្រជាសហគមន៍ព្រៃឡង់ចង់លប앗ព្រៃដើម្បីអភិរក្សធនធានធម្មជាតិតែបាយជិរងក្នុងការគម្រាមគំហែងនិងធ្វើទុកបុកម្នេញពីមន្ត្រីបរិស្ថានទៅវិញនេះក៏តែតែមួយខែទេទាំងអស់ព្រៃឡង់ទាំងអស់គឺជាប់ទាំង4ខែហើយយើងមិនគ្មានផលិតភាពណាដើម្បីចូលដល់ក្នុងតំបន់ព្រៃឡង់បានទេព្រោះព្រៃឡង់ក្រត់រំដប់ដោយមន្ត្រីបរិស្ថានឲ្យការការពីដោយមិនឲ្យពួកយើងចូលសម្បិតឈរអែបមត់ព្រៃបើមិនជាយើងទៅបាត់ល្មើសឲ្យក្នុងអ្នកដែលរើសិកាគំផាញ់ព្រៃឈើវិញបាយជិរ ចូលទៅក្នុងរបានព្រៃយ៉ាងរលូនដោយมันមានការរៀបរៀងគឺមានអ្នកបើកដៃនឹងការកាពីឲ្យពួកអ្នករ៉ូស៊ីឈើទាំងអស់នោះមានការដឹកនឹងកាប់ដោយរលូនកាលពីចុងឆ្នាំ2020ប្រជាសហគមន៍ព្រៃឡង់ប្រទេសឃើញឈើមូលធំៗជាង500ដំត្រូវគេកាប់ចេញពីដីស្រែចំការរបស់ពលរដ្ឋដឹកជញ្ជូនចូលទៅក្នុងការរដ្ឋានរបស់ក្រមហ៊ុន PNT ជាបន្តបន្ទាប់ដើម្បីអាចជៀកធ្វើអាជីវកម្មប្រជាសហគមន៍និងពលរដ្ឋអះអាងថា ក្រុមហ៊ុនមានម៉ាស៊ីនអាជ្រាកឈើខ្នាតធំ4គ្រឿងនិងមានរថយន្តកែច្នៃ10គ្រឿងសម្រាប់ដឹកឈើធ្វើអាជីវកម្មសកម្មជនបរិស្ថានបន្តថែមថាបើទូបីជារកឃើញភ័ស្តុតាងជាច្រើនដែលបង្ហាញថាក្រុមហ៊ុន PNT និងក្រុមហ៊ុន Michael Logistics <coughs> បានប្រព្រឹត្តអំពើកรรมបរិឈើខ្នាតធំ ជាប់តម្បន់ព្រៃឡង់ជាច្រើនខែមកហើយប៉ុន្តែមិនត្រឹមតែគ្មានការបង្រ្កាបពីអញ្ញាធររដ្ឋាភិបាលទេផ្ទុយទៅវិញសកម្មភាពកັບឈើធំធំគឺនៅតែកើតមានឡើងឥតស្រាកស្រាននេះខ្ញុំសកជីវិវិត្យុអាស៊ីសេរីរដ្ឋធានី Washington លោកណានញាចិត្តិមេត្រីអាញាថូមីននិងសមាគមជួយសង្គ្រោះប្រជាជននៅកម្ពុជានៃប្រទេសចិនធ្វើយុទ្ធនេការឲ្យខេត្តបសៃអនុដើម្បីជួយឲ្យខេត្តជាប់សមត្ថមួយនេះសម្អាតក្របមីននិងសំណោជាតិផ្ទុះពីសង្គ្រាមឲ្យអស់ត្រឹមឆ្នាំ2025ចានយុទ្ធនេការនេះចាប់ដើមការវិផ្ទៃទី25ខែតុលា ជាអាជ្ញាធរមីនក្នុងសមាគមនេះបានចោះអនុស ரண ៈនៃការយុគយលគ្នាដើម្បីគិកកោធនធានពីអ្នកវិនិយោគជំនឿចិត្តចិនទាំងនៅក្នុងនិងក្រៅប្រទេសដើម្បីគ្រប់ត្រួតដល់ការងាររបស់សម្អាតមីនឲ្យអស់ពីខិតបេះសិអនុខណៈដែលរដ្ឋភិបាលបានកំណត់ក្នុងផែនការរៀបចំដែនដីខេត្តនេះគឺជាពលអភិវឌ្ឍជាតិប្រកបដោយជារិភាពនៅតាមបណ្ណឆ្នេរសមុទ្រកម្ពុជា ជាអនុប្រធានទី1អាញាធមមានលោកលីធុចថ្លែងថាវិស័យមាននៅកម្ពុជាសាធារណរដ្ឋប្រជាវិនិច្ឆិនបានចូលរួមជាមួយកម្ពុជាតាំងពីឆ្នាំ2015ដោយបានឧបត្ថម្ភគាំទ្រទាំងថាបកាសភារប្រជាគតិទេសក្នុងការបណ្ដោះបណ្ដាលធនធានមនុស្សជារដ្ឋាភិបាលខេត្តព្រះសែននោះឲ្យដឹងថាខេត្តនេះមានផ្ទៃដីសរុបប្រមាណជាង260000គីឡូម៉ែត្រក្រឡាក្នុងនោះគឺមានចម្ការមាននិងចម្ការគ្រាប់មិនតំផ្ទុះ ទំហំជាង5គីឡូម៉ែត្រកាលាគឺស្មើនឹង48ចំការមីនក្នុងនោះក៏មានទៅក្នុងស្រុកប្រៃនុម3ចំការមីននិងស្រុកកំពង់សិលា45ចំការចាសចំការទាំងនេះมันបានបោះសម្អាតដល់ហើយទេដែលនេះគឺជាក្តីពលបារំនិងជាការគម្រិនគំហៃទើបអញ្ញាធម៌មីនខិតខំខ្នះខ្នែងគាគោរោគជំនួយពីដៃគូគ្រប់តលើវិស័យមីន យ៉ាងលូនរាជ្យទីមេត្រីពាក់ព័ន្ធនឹងកម្រិតទឹកលាងខ្វោះនៅតាមដងស្ទឹងប្រេតថណោតព្រះចិប្រដ្ឋផលបរំអំពីស្ថានភាពទឹកជំនន់ដែលអាចជន់លិចតាមបានមួយចំនួននៅរាជធានីភ្នំពេញកណ្ដាលនិងខេត្តកំពង់ស្ពឺដែលសារតែទឹកហក់លាងខ្វោះខ្លាំងដល់កម្រិតប្រកាសអាសន្ន ជាពួកគាត់បានដាក់ថាបញ្ហានេះបានធ្វើឲ្យរងផលប៉ះពាល់មកគ្រប់របរជីវកម្មផ្ទះសំိုင်းទ្រព្យសម្បត្តិសត្វចិញ្ចឹមនិងផលដំណាំរាប់រយហិកតាយ៉ាង ਮੰ ត្រីសង្គមសុខាភិបាលនេះដល់អញ្ញាធុពៈពន់ប្រញាប់ដោះស្រាយបញ្ហាទាំងនេះជូនពួកគាត់ជាបន្ទាន់អ្នកស្រីខែសំណងរាយការណ៍ផ្ស្សដាអំពីរឿងនេះដូចតទៅ លំនៅឋានអ្នកភូមិជាច្រើនគ្រួសារនៅភូមិសាស្ត្រមួយចំនួនក្នុងរាជធានីភ្នំពេញខេត្តកណ្ដាលនិងខេត្តកំពង់ស្ពឺដែលជាប់ស្នដល្អស្ទឹងព្រៃថ្នោតត្រូវបានទឹកជំនន់លិចជាបន្តបន្ទាប់ក្នុងរយៈពេលប្រហែលថ្ងៃជាប់គ្នាកន្លងមកនេះដោយសារជំនន់ទឹកភ្លៀងក្រុមគ្រួសារពរដ្ឋរងគ្រោះបាននាំគ្នាជលះចាញ់បណ្ដាលបណ្ដាលហើយនៅថ្ងៃទី26ខែតុលាស្របពេលស្ថានភាពកំពុះជំនន់ទឹកភ្លៀងហក់ឡើងដល់កម្រិតប្រកាសអាសន្ន ព័ត៌មានរងគ្រោះទឹកជំនន់នៅសង្កាត់គងណ້ອຍខណ្ឌដង្កោរាជធានីភ្នំពេញលោកស្រីស៊ឹមសំអាតប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី26តុលាថា ទឹកជំនន់លិចផ្ទះរបស់លោកស្រីតាំងពីថ្ងៃទី24ខែតុលាបណ្តាលឲ្យប្រជាពលរដ្ឋរងគ្រោះជាច្រើនគ្រួសារចំលាស់រោគទីទួលស្វត្ថិភាពដោយប្រាក់តង់កៅស៊ូតាមបណ្តោយថ្នល់ហើយរហូតមកដល់ពេលនេះទឹកនៅមិនទាន់ស្រកនៅឡើយទេស្ត្រីវ័យ39ឆ្នាំរូបនេះព្រួយបារម្ភខ្លាចគ្មានស្បៀងអាហារអំឡុងពេលនេះព្រោះចាប់តាំងពីទឹកលិចផ្ទះមកគ្រួសារលោកស្រីមិនអាចលក់ដូរក្នុងប្រកបមុខរបរអ្វីបានឡើយលោកស្រីបានដឹងថារហូតមកដល់ពេលនេះអាជ្ញាធរនៅមិនទាន់ផ្តល់ស្បៀងអាហារសំភារៈនិងមន្ត្រី capable ក៏នៅមិនទាន់ចូលមកអបអរមសុខភាពប្រជាពលរដ្ឋនៅឡើយដែរ អតតានមានអីអូននេះអតតានអ្នកចោះមកជួយអីហីចាំទៅអីគឺចោះមកលើឆ្នាំនេះអតតានអ្នកចោះហ្នឹងអញ្ចឹងមានបាញ់នារសំណពោមកគាត់ជួយបន្តិចជួចដាល់ពួកខ្ញុំតែលិចទឹកនឹងស្ងតែលើបាត់បាំងឲ្យវាបានពីបួលអញ្ចឹងណាអូនជិះទ្រួលជីវភាពអត់ទេដែលយើងទឹកលិចហ្នឹងយើងមិនដេមិនមានបានធ្វើអីស្រដៀងគ្នានេះដែរពលរដ្ឋរងគ្រោះទឹកចំនួនម្នាក់ទៀតនៅសាកសំពើខណ្ឌដង្កោរាជធានីភ្នំពេញលោកស្រី30,000រៀបរាប់ថាកម្ពុជាទឹកចំនួនឆ្នាំនេះហក់ឡើងលឿនជាង ដែលបណ្ដាលឲ្យផ្ទះលោកស្រីនឹងប្រជាប្រដ្ឋផ្សែងទៀតលិចរហូតដល់កម្ពស់ជាង1ម៉ែត្រក្នុងរយៈពេលតែពីថ្ងៃហើយគ្រោះសារលោកស្រីសម្រេចចំលៀសទៅសំងតង់នៅតាមផ្លូវជាតិភ្លៀងភ្លៀងខណៈស្ថានភាពកម្ពស់ទឹកបន្តហក់ឡើងខ្លាំងស្រីវ័យ42ឆ្នាំរូបនេះ ឲនតឯថារឿងជំនុនទឹកភ្លៀងនេះកើតឡើងស្ទើររាល់ឆ្នាំបណ្ដាលឲ្យពលរដ្ឋរងគ្រោះដោយมันអាចឲ្យប្រជាពលរដ្ឋប្រកបមុខរបរខូចខាតទ្រព្យសម្បត្តិជាពិសេសលោកស្រីព្រួយបារម្ភកូនតូចៗងាយប្រឈមនឹងទឹកប៉ះពាល់ជីវភាពនិងជំងឺអា ස ន្តរោគផ្សេងៗលោកស្រីស្នើអាជ្ញាធរពាក់ព័ន្ធយកចិត្តទុកដាក់ចំពោះទុក្ខដាក់ចំពោះទុក្ខលំបាកប្រជាពលរដ្ឋដែលកំពុងរងគ្រោះឲ្យបានទាន់ពេលវេលាលេចខ្លាំងអីតែយើងเตรียมវាបើថាលេចអ៊ីចឹងយន់មកឡើងលើអីចាំងឲ្យគាត់ជួយដល់ស្បៀងបណ្ដាលឲ្យឆ្លាស់ចឹងអើ តាមពួកអីយើងបានធ្វើការយើងនៅផ្ទះអញ្ចឹងទឹកលិចអញ្ចឹងតែណាស់អត់រួចទេលើកដល់ហើយហើយឆ្នាំនេះក៏ធំហើយណាមួដឹកនៅតែបន្តទៅឡើងហើយអត់មានលបបជីទេដែលអញ្ចឹងចង់បានលបបហ្នឹងជីព្រាន់ទៅផ្ទះយកខោអាវយកអីឡើងមកវិញពុទ្ធជអាស៊ីសេរីមិនអាចតកតងអភិបាលរដ្ឋនីភ្នំពេញលោកខួងស្រេងแนะនាំពាក្យក្រសួងធនធានទឹកលោកច័ន្ទយុធានិងแนะនាំពាក្យគណៈកម្មាធិការជាតិគ្រប់គ្រងក្រុមហន្តរាយលោកខុនសុខាដើម្បីសុំការឆ្លើយតបអំពីរឿងនេះបានទេនៅថ្ងៃទី26 ទរសាប់ចូលតែពុំមានអ្នកទទួលអភិបាលរាជធានីភ្នំពេញលោកឃួងស្រេងបានប្រកាសអំពាវនាវតាមបណ្ដាញសង្គម Facebook កាលពីថ្ងៃទី25ខែតុលាឲ្យប្រជាពលរដ្ឋបង្កើនការប្រុងប្រយ័ត្នជាពិសេសពលរដ្ឋរស់នៅក្នុងភូមិសាសខខណ្ឌដង្កោដែលស្ថិតនៅផ្នែកខាងក្រោមទំនប់ស្ទឹងប្រៃថ្នោតការអំពាវនាវនេះក្នុងពេលលោកបានដឹកនាំកម្លាំងចោះអន្តរាគមន៍ ជួយតបទំនប់សណ្ដស្ទឹងប្រៃថ្នោតក្នុងភូមិសាសខណ្ឌដង្កោដែលស្ថានភាពទឹកកំពុងបន្តហក់ឡើងខ្លាំងជាមួយគ្នានេះដែរអភិបាលខណ្ឌដង្កោសុខកងសុភ័ណ្ឌបានឲ្យដឹងថារហូតមកដល់ថ្ងៃទី26ខែតុលាស្ថានភាពចំនួនទឹកភ្លៀងនៅក្នុងភូមិសាសខណ្ឌកណ្ដាលប៉ះពាល់នៅក្នុងឃុំមួយចំនួននៅស្រុកកណ្ដាលស្ទឹងដែលហូរពីស្ទឹងប្រៃថ្នោតមកប៉ុន្តែមិនប៉ះពាល់ធ្ងន់ធ្ងរឬមិនទាន់ដល់កម្រិតប្រកាសអសន្ននៅឡើយទេដោយអាជ្ញាធរអាចគ្រប់គ្រងស្ថានភាពនេះបាន លោកបញ្ជាក់ថាអាញាធរបានត្រៀមកម្លាំងកងទ័ពទូក ជំនួយស្បៀងអាហារដើម្បីអន្តរកម្មនឹងសង្គ្រោះវិបត្តិនៃរងគ្រោះដោយសារទឹកជំនន់រុយហើយអភិបាលខេត្តរូបនេះអំពីលឿអពរ៉ាត់រស់នៅតាមសងខាងស្ទឹងប្រៃថ្នោតព្រមទាំងតាមបណ្ដំភ្នៃខាងក្រោមត្រូវប្រុងប្រយ័ត្នគ្រោះថ្នាក់ជាប្រចាំដូច្នេះសូមឲ្យបងប្អូនប្រជាពលរដ្ឋការមុខទឹកដូចអីហ្នឹងកុំឲ្យលែងទឹកព្រោះទឹកវាកំពុងហូរហើយកាន់ឆ្លូវទំនប់ខ្លះក៏វាជ្រៅវាရតាមការប្រើប្រាស់ចឹងឲ្យប្រជាពលរដ្ឋគ្រោះថ្នាក់ដល់ជីវិតជីវិតបងប្អូនហើយក៏មិនមានការលេចលំគឺថាសូមឲ្យបងប្អូនសហការជាមួយនឹងមន្ត្រី បងប្អូនយើងដែលមានសម្ពាធឧបករដើម្បីជលះបងប្អូនមកនៅលើទីទួលសុខភាពហើយបងមានការឈឺស្កាត់អីក្រុមពេទ្យរបស់យើងនឹងជ접ទៅជួយត្រួតពិនិត្យលើបញ្ហាសុខភាព រាយការណ៍អំពីបាល់ខាត់កំពង់ស្ពឺលោកវីសមណាំងប្រាប់វិទ្យុអាស៊ីសេរីថារហូតដល់ព្រឹកថ្ងៃទី26ខែតុលាស្ថានភាពជំនន់ទឹកភ្លៀងនៅស្ទឹងប្រៃថ្នោតដែលលិចសង្កាត់និងឃុំមួយចំនួនហាក់នៅត្រឹងនិងអាចគ្រប់គ្រងបានដដែលលោកបញ្ជាធារមកទល់ពេលនេះអញ្ញាធមមិនទាន់បកសរុបអំពីផលប៉ះពាល់ជាផ្លូវការនៅឡើយទេប៉ុន្តែពុំមានករណីពលរដ្ឋស្លាប់ដោយសារទឹកជំនន់នោះដែរ លោកឯដឹងថាមន្ត្រីជំនាញខេត្តកំពុងតាមដានស្ថានភាពទឹកភ្លៀងនៅថ្ងៃទី27និងថ្ងៃទី28ខែតុលានេះឱ្យប្រសិទ្ធបើមានភ្លៀងធ្លាក់ខ្លាំងនៅប៉ុន្មានថ្ងៃជាប់គ្នាខាងមុខនេះនឹងធ្វើឱ្យកម្រិតទឹកស្ទឹងហក់ឡើងកាន់តែខ្ពស់បណ្ដាលឱ្យជនលិចផ្ទះសំប aign និងផលដំណាំដូច្នេះអាជ្ញាធរនឹងជួយដំណឹងដល់ពលរដ្ឋរួមទាំងចម្រាស់ពលរដ្ឋតរោកទីទួលសុខភាព ស្ថានភាពជំនន់ទឹកភ្លៀងតាមសណ្ដរស្តឹងប្រៃថ្នោតហក់ឡើងខ្លាំងនៅក្នុងភូមិសាស្រ្តរាជធានីភ្នំពេញមានដូចជាសង្កាត់កងនយសង្កាត់សាខសម្ပុទ្ធនៃខណ្ឌដង្កោនិងសង្កាត់បឹងធំសង្កាត់ប្រទេសឡាងនៃខណ្ឌកម្ពុលរួមទាំងស្រុកនិងក្រុងមួយចំនួននៅខេត្តកណ្ដាលនិងខេត្តកំពង់ស្ពឺបានជន់លិចធ្វើឲ្យប៉ះពាល់ដល់ផ្ទះសម្បែងប្រជាពលរដ្ឋជាច្រើនខ្នងទ្រព្យសម្បត្តិផលដំណាំនិងសត្វចិញ្ចឹមបន្តពីមានភ្លៀងធ្លាក់ជោកជក់គ្នាប្រមាណថ្ងៃកន្លងមកនេះ តាមមកដល់ពេលនេះអញ្ញាធរជាតិនៅមិនទាន់បង្ហាញរបាយការណ៍អំពីចំនួនខូចខាតនៃទ្រព្យសម្បត្តិឬប៉ះពាល់ដល់អាយុជីវិតមនុស្សនិងសត្វថាមានចំនួនប៉ុន្មាននៅឡើយទេក្រសួងធនធានទឹកនិងអូតូនិយមបានជូនដំណឹងនៅថ្ងៃទី26ខែតុលាអំពីស្ថានភាពអាកាសធាតុដោយព្យាករថាកម្ពុជានឹងទទួលរងនូវឥទ្ធិពលសម្ពាធធាបចាប់ពីថ្ងៃទី27ដល់ថ្ងៃទី28តុល្លាដែលបណ្ដាលឲ្យខាតនៅតំបន់វាលទំនាបកណ្ដាលមួយចំនួន អាចមានភ្លៀងធ្លាក់ដូចជាខេតប្រៃវែងស្វាយរៀងកណ្ដាលតាកែវកំពង់ស្ពឺបូស័តនិងរាជធានីភ្នំពេញ ក្រសួងនយោបាយអន្តរជាតិប្រកាសបន្តការជោគជតទុកដាក់នឹងប្រងប្រយ័ត្នខ្ពស់ដើម្បីបញ្ជះគ្រោះថ្នាក់ផ្សេងៗជុំវិញរឿងនេះនាយកប្រដតិបត្តិសម្ព័ន្ធគណៈនីយភាពសង្គមកម្ពុជាលោកសនជ័យមានប្រសាសន៍ថាពលរដ្ឋតែងតែរងគ្រោះដោយសារជំនន់ទឹកភ្លៀងស្ទើររៀងរាល់ឆ្នាំដោយសារការអភិវឌ្ឍរបស់អាជ្ញាធរពាក់ព័ន្ធមិនគិតគូរពីផលប៉ះពាល់ដល់ប្រជាពលរដ្ឋដែលមិនស្របជាមួយអភិបាលកិច្ចធនធានជាតិ នៅបន្តថាពលរដ្ឋនៅរងគ្រោះទាំងនោះនឹងប្រឈមបញ្ហាជីវភាពកាន់តែខ្លាំងដោយសារតែផលប៉ះពាល់ដល់ដំណើរការមុខរបរអាជីវកម្មខូចខាតទ្រព្យសម្បត្តិផលដំណាំសត្វចិញ្ចឹមគណៈពួកគាត់កំពុងរងគ្រោះដោយសារតែវិបត្តិជំងឺកូវីដ -19 ល <S Wrestle Sandinse chatting> right ោកមើលឃើញថាពរដ្ឋរងគ្រួគំពងប្រជុំខ្វះខាតស្បៀងសុខភាពនិងជាពិសេសប្រជុំទៅនឹងការឆ្លងរាលដាលជំងឺ Covid-19 ផងដែរដូច្នេះលោកអភិវនីវដល់អាជ្ញាធរប្រញាប់ប្រញាល់ឲ្យឆ្លើយតបឲ្យបានច្បាស់លាស់និងទាន់ពេលវេលាដើម្បីដោះស្រាយបញ្ហាទាំងនេះយើងយល់ថាវិធានការបង្ការគឺត្រូវដាក់បាច់ឲ្យមានការឆ្លើយតបជាមួយនឹងតម្រូវការហើយនិងបញ្ហាប្រឈមជាក់លាក់របស់វិស័យព្រោះវិស័យរងគ្រួតាមដងស្ទឹងប្រៃថ្មោតតាមត្អូនត្អែថា ពួកគាត់រងគ្រោះដោយទឹកចំនួនស្ទើររៀងរាល់ឆ្នាំដែលបណ្ដាលឲ្យខូចខាតទ្រព្យសម្បត្តិផ្ទះសម្បែងដំណាំកសិកម្មនិងសัตว์ចិញ្ចឹមជាដើមប៉ុន្តែអាជ្ញាធរពុំមានវិធានការដោះស្រាយឲ្យមានប្រសិទ្ធភាពនោះទេពួកគាត់អះអាងថា ទឹកចំនួនកាន់តែមានស្ថានភាពអាក្រក់ឡើងក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះដោយសារតែរដ្ឋាភិបាលសម្រុកវិនិយោគឲ្យក្រុមហ៊ុនឯកជនលុបបាំងធម្មជាតិជាច្រើនកន្លែងរួមមានបាំងជើងឯកជាដើមដែលបាំងទាំងនេះធ្លាប់ជាកន្លែងស្តុកទឹកនិងរំដោះទឹកដ៏សំខាន់នាពេលកន្លងមកចា៎នេះខ្ញុំខែសុណងវទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington ជាល onen ជាទីមេត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបង្ហាញរបាយការណ៍ស្តីពីការនាំចេញជែកស្រស់ឬជែកអំបងទៅកាន់ទីផ្សារនៅប្រទេសជិនថាកម្ពុជាមានដំណើរការល្អរបាយការណ៍របស់ក្រសួងកសិកម្មបង្ហាញថាក្នុងរយៈពេល9ខែឆ្នាំ2021នេះកម្ពុជាបាននាំចេញផ្លែជែកស្រស់បានចំនួនជាង340000តោនគឺកាន់ឡើងចំនួនជាង40%បើធៀបជាមួយនឹងឆ្នាំ2020 ជាក្រៅពីនេះចេតដំងកម្ពុជាក៏បាននាំចេញទៅប្រទេសវៀតណាមជប៉ុននិងសង្ហបូរីផងដែរចាប់ប្រធានក្រុមប្រឹក្សាភិបាលនៃសហព័ន្ធត្រូវអង្គកម្ពុជាលោកហ៊ុនលាក់ប្រាប់ខ្ញុំពេញពោះការតពីថ្ងៃទី25ខែតុលាថាមូលហេតុដែលនាំចេញចេកស្រស់នៅកម្ពុជាមានចំណារនេះគឺដោយសារតែប្រទេសកម្ពុជាមានកិច្ចប្រំពរពីទីសារបាក់ផ្លូវឲ្យមានការនាំចេញទៅកាន់ប្រទេសជិនកាលពីឆ្នាំ2018 ជាលោកប្រជាថាកិច្ចប្រព្រឹត្តនេះបានបើកចំហដោយមិនបានដាក់កម្រិតនៃការនាំចិញ្ចប្រភេទជ័យស្រស់នោះឡើយ ជាទូជាជាងណាការបកចំហនេះលุท្រាតត្រិសាស្ត្របាននូវគុណភាពនៃការអនុវត្តតាមគោលការណ៍វិធានអនាម័យនិងពុទ្ធគៀមអនាម័យដែលមាននៅក្នុងខ្លឹមសារកិច្ចប្រំប្រែងរវាងក្រសួងកសិកម្មជាមួយនឹងភ ieck ិច្ចចាកកម្ពុជារំដាប់ពេលនេះត្រូវមានចម្ការជេតប្រមាណ6ប៉ុណោះដែលបានអនុវត្តត្រឹមត្រូវតាមស្តង់ដារអនាម័យសម្រាប់បម្រើការនាំចេញ ជាល োন នានាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីផ្សាយចេញព្ររដ្ឋធានី Washington ។ចាប់ប៉ះពាល់នឹងអ្នកស្លាប់ដោយសារជំងឺ Covid-19 វិញអ្នកជំងឺ Covid-19 ប្រាំបីអ្នកទៀតបានស្លាប់ក្នុងនោះ5អ្នកមិនបានចាត់វ៉ាត់សងបង្ការជំងឺ Covid-19 ។ចំពោះករណីឆ្លងថ្មីវិញគឺមានចំនួន112អ្នកក្នុងនោះគឺមាន10អ្នកជាករណីនាំចូលពីក្រៅប្រទេស។ចា៎នេះគឺជាលទ្ធផលដែលបានបញ្ជាក់ដោយម្ចាស់សិទ្ធិពិសោត PCA ຈາກក្រทรวงប្រាក់ថៃទី26ខែតុលាកម្ពុជាមានអ្នកកើតជំងឺ Covid-19 សរុបចំនួន118000នាក់ក្នុងនោះគឺមានអ្នកជាសះស្បើយមានច្រៀង113000នាក់ចាចំណែកកណីស្លាប់វិញក្រសួងសុខាភិបាលអាចឲងថារហូតដល់ពេលនេះគឺមានអ្នកស្លាប់បានកើនឡើងដល់ទៅ2751នាក់ ជាចំពោះការចាក់វ៉ាក់សាំងបังការជំងឺ Covid-19 វិញគិសួងក៏បានប្រកាសថាកត្រឹមថ្ងៃទី25ខែតະລារដ្ឋាភិបាលបានចាក់ជូនប្រជាពលរដ្ឋដែលមានអាយុ6ឆ្នាំឡើងទៅបានកាន់តែជិតសម្រេចផែនការ100%ហើយក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត14លានអ្នក នៅនៅនឹងចទីមា3ក្រុមអ្នកអភិរក្សបារម្ភថាសត្វផ្សោតទន្លេមេគង្គនៅអំឡុងឈើទ iel ដែលជាប្រភេទសត្វជីវិតផុតពូជអាចនឹងបាត់បង់តាំងស្រុងទៅថ្ងៃខាងមុខបន្ទាប់ពីបានរកឃើញថាចំនួនសត្វផ្សោតបានថយចុះជាបន្តបន្ទាប់ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះ ជាគណៈដៃប្រកាសព័ត៌មានរួមរបស់នាយកដ្ឋានជលផលក្រមអ្នកជំនាញវិជាសាស្រ្តផ្នែកពពោះថនិកសត្វទឹកនៃអង្គការសហភាពអន្តរជាតិដើម្បីអភិរក្សធម្មជាតិនិងអង្គការ WWF ឲ្យដឹងថាសត្វផ្សោតនៅអនុលង្កឺទៀលស្ថិតនៅជ접ប្រមតលាយមានចំនួនថយចុះជាបន្តបន្ទាប់ ជាក្នុងឆ្នាំ2018គេបានរកឃើញថាមានសត្វផ្សោត8ក្បាលហើយមកដល់ឆ្នាំ2021នេះគឺនៅសល់តែ1ក្បាលតាមការពិនិត្យជាក់ស្ដែងអនុលុងឈើទៀននេះគឺជាកន្លែងងាយរងគ្រោះសម្រាប់សត្វផ្សោតដែលបណ្ដាលឲសត្វផ្សោតនៅទីនោះងាប់ជាបន្តបន្ទាប់តសដាកាប្រែប្រួលរបបទឹកផ្នែកខាងលើនៃទន្លេមេគង្គ ការពិសាទដល់ប្រើឧបករណ៍ហាមខွက်ព្រមទាំងបញ្ហាអាយុកាលឬក៏វ័យចំណាស់របស់សត្វផ្សោតទាំងនោះជាកត្តាកម្រិតកំហៃដល់ធ្វើឲ្យសត្វផ្សោតជិតផុតពូជរួមមានងប់ដល់ជាប់នឹង mong ពិសាទការអភិវឌ្ឍទំនប់វិរៈគិសនីនៅខ្សែទឹកបែកខាងលើមេគង្គការពិសាទហោះកម្រិតនិងការអនុវត្តវិធីសាស្ត្រពិសាទបែបបំផ្លានដូចជាការប្រើឧបករណ៍ឆក់ជាដើម កាលពីឆ្នាំ2007គេបានកត់ត្រាថាមានសត្វស្ົ້າតពេញវ័យចំនួន8ក្បាលក្នុងអនឡុងឈើទាលដែលស្ថិតនៅច្រឡះព្រំដែនកម្ពុជានិងឡាវចាក់តែកតក្នុងបញ្ហាចំនួនសត្វស្ົ້າតបានថយចុះឬក៏ប្រឈមនឹងបាត់បង់ទាំងស្រុងនៅអនឡុងឈើទាលនេះអ្នកវិទ្យាសាស្ត្រក៏បានประเมินថាចំនួនសត្វស្ົ້າតនៅតលីមីគំទាំងមូលអាចនឹងប្រឈមការបាត់បង់ផងដែរ ជាការប្រចាំឆ្នាំ2020គេបានរកឃើញថាមានសត្វផ្សោតសារបត្រឹម89ក្បាលក្នុងនៅអន្លង់សំខាន់សំខាន់នៃដងទន្លេមេគង្គចាប់ពីទីរួមខ័តក្រចេះរដូវដរព្រមបទទលប្រទេសឡាវត្រង់បែកខាងក្រោមនៃល្បាក់ខាន លោកនានាងជាទីមេត្រីក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនានាងកញ្ញាដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយຈັດតុកការស្ដាប់វត្ថុអសីស្រីជាផ្នែកមួយនៃកម្មវិធីប្រចាំថ្ងៃរបស់លោកអ្នកចាការគ្រប់គ្រងរបស់លោកនានាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងបន្ថែមទៀតក្នុងការស្វែងរកនិងផ្តល់ព័ត៌មានសម្រាប់ជូនលោកនានាង ចាំអ្នកណាក់ស្ដាប់និងអ្នកទេសនាកាន់តែច្រើនកាន់តែធ្វើយើងខ្ញុំមានភាពសហាហាប់មោះមុតជាបន្តទៀតចាយើងខ្ញុំសូមអរគុណទឹកជំនុនហើយក៏សូមអញ្ជើញលោកអ្នកនាងកញ្ញាចូលរួមជំរុញសកម្មភាពបដាវត្តមានរបស់យើងនេះឲ្យកាន់តែបានជោគជ័យបន្ថែមទៀត ដល់លោកណានៀងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្ដិរបស់លោកណានៀងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចា៎សូមអរគុណ ជាល ونات ានាងជាទីមេត្រីប្រជាប្រិយនិងសង្គមស៊ីវិលសោកស្ដាយដែលតំបន់រមណីយដ្ឋានកោះតនសាយស្ថិតនៅក្នុងខេត្តកែបត្រូវបានក្រុមហ៊ុនអុកញ៉ាត្រីភិបខុបខិតគ្នាជាមួយជនជាតិចិនឈូឆាយដែលប្រៃតំបន់កោះដើម្បីបង្កើតជាទីក្រងទំនើប ជ <Sess> ាប <Sess> ្រជាប្រដ្ឋអះអង្គថារដ្ឋភិបាលនិងអាញាធិមូលដ្ឋានកំពុងបាក់ដៃឲ្យក្រុមអ្នកមានអំណាចនិងជនជាតិចិនបំផ្លិចបំផ្លាញរមណីយដ្ឋានទេសចរប្រវត្តិសាស្ត្រឲ្យប្រែក្លាយជាទីក្រុងដាប់ថ្មីសម្រាប់អ្នកមានលុយនិងអំណាចទៅថ្ងៃអនាគតចាពិរដ្ឋតេនីវ៉ាសិនតនលោកមួរណារេតរីកាភស្សដាអំពីរឿងនេះដំបានរមណីយដ្ឋានទេសចរកော့ទុនសាយស្ថិតនៅប៉ែកអាគ្នេយ៍នៃទីក្រុងកែបដែលមានទេសចរដ៏ល្អប្រណិត នឹងមានតបន់ឆ្នេរចំនួន2សម្រាប់អ្នកទេសចរងូតទឹកលំហែកាយនោះកំពុងតែរងការកាប់រៀននិងឈោះឆាយជាបន្តបន្ទាប់ដែលបណ្ដាលឲ្យបាត់រូបរាងដើមបណ្ដាបណ្ដាហើយបន្ទាប់ពីរដ្ឋាភិបាលផ្ដាល់សិតឲ្យជនជាតិចិននៅក្រុមហ៊ុនទ្រីភៀបកោះតនសាយរីសតរបស់អាកញ៉ាទ្រីភៀបដែលជាអ្នកចំនួនสนិតនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងជា mê ឈ្មោះព្រៃឈើដល់លបីលបាញអភិវឌ្ឍនៅទីនោះទៅជាទីក្រងទំនើប ប្រជាពលរដ្ឋដែលរស់នៅនឹងលូដូននៅលើកោះនោះអាអាងថាតំបន់កោះទនសាយនឹងប្រែคลายជាទីក្រុងរណបថ្មីរបស់អ្នកមានអំណាចនឹងក្រុមហ៊ុនចិននៅក្នុងរយៈពេលដ៏ខ្លីខាងមុខដែលធ្វើឲ្យពួកគាត់ព្រួយបារម្ភខ្លាចបាត់បង់ចំណាយដែលធ្លាប់อาศัยផលនឹងខ្លាចអាញាធរបੰដិញចេញពីទីតាំងនោះប្រធានសហគមន៍កោះទនសាយលោកស្រីវួយអាយ ថ្លែងប្រាប់វិទ្យុអេស៊ីសរៃនៅថ្ងៃទី17ខែតុលាថាតំបន់រូម៉ានីយាឋានកော့តសាយនេះមានប្រជាពលរដ្ឋចំនួន7គ្រួសារមកតាំងទីលំនៅឋានតាំងពីឆ្នាំ1985លោកស្រីទៀមទៀឲ្យមានតํานាភិបពីគម្រោងអភិវឌ្ឍខ្នាតធំមួយនេះនិងបង្ហាញរបាយការណ៍ពាក់ព័ន្ធជាសាធារណៈដើម្បីធានាថាទៅថ្ងៃអនាគត អ so, like ាញាធមូលដ្ឋានក្នុងក្រុមហ៊ុនឯកជនមិនបណ្ដាញពួកគាត់ទាំង7គ្រួសារចេញពីតំបន់ដែលពួកគាត់ធ្លាប់អាស្រ័យផលនេះទេលោកស្រីបញ្ជាក់ថាពលរដ្ឋដែលរស់នៅលើកោះតឹងសាយទាំងអស់ប្រកបរបរបំរើសេវាកម្មទេសចរនិងរបរនេសាទនៅក្នុងระดับវសាក៏ប៉ុន្តែស្រាប់ពេលដែលមានជំងឺ Covid-19 និងមានវត្តមានក្រុមហ៊ុនទ្រីភាពនិងជនជាតិចិនចុះមកសិក្សាស្រាវជ្រាវជ្រាបពីគម្រោងអភិវឌ្ឍនៅកោះនេះលោកស្រីថាពុំមានភញើមកកំសានដូចមុនទៀតឡើយ យូនាដែលគេត្រូវការលំដាប់អីគេមានលុយច្រើនច្រើនអីដល់បទបប្រហប់រយរត់អីអាហ្នឹងគេទៅខាងគេក្រុមហ៊ុនគេអ្នកមានមានហ្នឹងទៅយើងធម្មតាវាជាចិត្តយើងនៅតាមយើងធម្មតាព្រោះវាដាច់ឆ្ងាយពីយើងដែរមិនមែនថាមកជួបគ្នាជាមួយយើងទេគេនាំមកឆ្នេរគេទៅខាងកើតខាងត្បូងខាងកើតទៅយើងនាំឆ្នេរខាងលិចចំមកឆ្នេរយើងហ្នឹងគឺសត្តវិជាពលរដ្ឋនៅកន្លែងផកគុំយើងយើងមានយូរហើយមកហ្នឹង ស្រដៀងគ្នានេះដែរពលរដ្ឋម្នាក់នឹងជាអ្នកបម្រើសេវាកម្មទេសចរនៅកោះតនសាយលោកស្រីមេងស្រីណាតរៀបរាប់ថាការប្រកបអាជីវកម្មរបស់លោកស្រីធ្លាក់ចុះដុនដាបដោយសារតែបរិយាកាសនៅតំបន់មនុស្សធម៌នេះមិនអំណោយផលទូទេព្រោះមានគ្រឿងចក្ររបស់ក្រុមហ៊ុនកំពុងតែឈូសឆាយព្រៃឈើតូចធំនៅក្បែរតំបន់ឆ្នេរដែលភៀវតាំងតែមុខ ng ទឹកកសានលោកស្រីបន្តថាការអភិវឌ្ឍក្រុងទំនើបដែលបានបំផ្លិចបំផ្លាញធនធានធម្មជាតិនេះ ជាដ้ามចោមដែលធ្វើឲ្យភ្នៀវចិត្តនិងអន្តរាជចិត្តបាត់បង់ចម្ណាប់អារម្មណ៍ក្នុងការមកលំហែរกายដំបានរមេយដ្ឋានកោះទន្សាយតតទៅទៀតប្រទេសចាវភិកចារានមកទេសនាទុនធិមធម្មជាតិនិងស្នាក់នៅលំហែរกายដែលមានការបោះតង់ជាដ้าม គាត់អឺឈុសឆាយភ្នំកាយភ្នំកាយផ្លូវអីចឹងហ្នឹងណាបងអឺយើងមិនវាយដែរបងព្រោះអីការខ្ញុំហ្នឹងញิวនិយាយដែរថាគេឈប់ឲ្យចូលហ៎តំបន់គេអភិវឌ្ឍន៍ហ្នឹងណាបងនិយាយរួមទៅញิวហ្នឹងគាត់អត់ចង់ឲ្យមានអឺថាគីមានអីធំធំទេគាត់ថាគាត់ចង់បានថាប៉ណ្ណឹងទេសៀបប៉ណ្ណឹងបានហើយໄຂដល់អញ្ចឹងយើងក៏ខាត់ញิวច្រើនដែរបងនិយាយរួមទៅ ស្ត្រីវ័យ35ឆ្នាំរូបនេះបន្ថានថាតំបន់រមណីយដ្ឋានកោះទុនសាយនៅចំណុចឆ្នេរកំពង់ដាមថ្នោតត្រូវបានអាញាធរនឹងក្រុមកូនចៅរបស់លោកត្រីភិបគ្លាំមើលនឹងរដ្ឋបတ်មណោយភញើមកទេសនាលំហាយកាយដូចមុនឡើយលោកស្រីសង្កេតឃើញថាកន្លងមកធ្លាប់មានជំនឿចិនតែងតែចង់សិក្សាពីគម្រោងអភិវឌ្ឍជាបន្តបន្ទាប់ហើយលោកស្រីព្រួយចិត្តថានឹងត្រូវអ្នកមានអំណាចក្នុងក្រុមហ៊ុនចិនបណ្ដិញពួកគាត់ចាញ់នៅថ្ងៃខាងមុខក្រោមហេតុផលយកកោះទាំងមូលនេះដើម្បីអភិវឌ្ឍ លពិនីលោកស្រីសោកស្ដាយដែលរូមនីស្ថានកោះទុនសាយដែលមានប្រិយឈើជាមលបៃតងនិងមាន thon ធានជីវៈជ្ររុសដ៏សម្បូរបែបពេលនេះត្រូវបានក្រុមហ៊ុនដែលមានអំណាចឈូឆាយបំផ្លិចបំផ្លាញដើម្បីបំពេញតម្រូវការនៅក្នុងការកសាងទីក្រុងទំនើបនេះ បងស្ដាយតែបងមិនប្រាកដថាពួកអីនៅເຄីញថាມັນដឹងថាថ្ងៃខោយទៅអាចនៅនឹងបានសុកអត់ឬមួយក៏ថាពេលដែលគាត់ធ្វើហើយហ្នឹងគាត់អាចមានភ្នៀវចូលទៅច្រានខាងគាត់ដល់អ៊ីចឹងគាត់ថាគាត់ធ្វើទៅគាត់បានចំណូលចូលច្រានក៏មិនដឹងដែរបងតែសំខាន់គឺໃគ្លាយៗតែថាគាត់មានភ្នៀវច្រានទៅខ្លាចគាត់ដេញយើងអត់ឲ្យនៅអ៊ីចឹងគាត់ត្រូវការយកអស់មួយទាំងមូលគាត់សួរអភិវឌ្ឍន៍អ៊ីចឹងណាបង វុទ្ធីអ៉េស៊ីរ៉ៃនៅមិនតวนអាចសុំការបក់ស្រ័យលំអិតពីអភិបាលខេត្តកែបលោកសោមពិសិដ្ឋនឹងតំណាងក្រុមហ៊ុនទ្រីភីបកោះតនសាយរីស ોર્ટ គឺលោកលាយធររ័ត្នបាននៅលាយទេនៅថ្ងៃទី17ខែតុលាចំណែកឯអ្នកណនពាក្យសាឡាខេត្តកែបលោកវ៉ាវសុខាក៏វុទ្ធីអ៉េស៊ីរ៉ៃមិនអាចតាក់ទងបានដែរដោយទូរស័ព្ទហៅចូលតែលោកចិច្ចផ្ដាច់ប្រព័ន្ធទូរស័ព្ទទៅវិញ ក៏ប៉ុន្តែដំណាងក្រុមហ៊ុនទ្រីភីបកោះតនសាយរីស ોર્ટ លោកឡាយថារដ្ឋថ្លែងប្រាប់សារព័ត៌មាននៅក្នុងស្រុកនៅពេលថ្មីថ្មីនេះថាគម្រោងវិនិយោគខ្នាតយកមួយនេះចំណាយទឹកប្រាក់ចင်း100លានដុល្លារសម្រាប់អភិវឌ្ឍកោះតនសាយឲ្យคล้ายទៅជាទីក្រុងរណបទំនើបនិងបង្កើតបានជាកន្លែងภูมิរមណីយដ្ឋានទេសចរកន្លែងស្នាក់នៅលំហែកាយសណ្ឋាគារផ្កាយ5និងទីកន្លែងសម្រាប់លេងកីឡាតាមមាត់ឆ្នេរ ដំណាងក្រុមហ៊ុនរូបនេះអះអាងថាការបង្កើតក្រុមហ៊ុននេះក្រុមហ៊ុននឹងរក្សានៅក្នុងក្របព្រៃឈើឲ្យបានលើសពី60%ស្របតាមការកំណត់របស់រដ្ឋាភិបាលនិងអភិវឌ្ឍតំបន់រមណីយដ្ឋានកោះតនសាយឲ្យកាន់តែមានសក្តានុពលសម្រាប់តេតិយ៍ទិសចរឲ្យមកកំសាន្តកាន់តែច្រើន បន្ទាយម្ពីនេះអ្នកណនពីសាឡាខេតកែបលោកវาวសុខាប្រាប់កាសែតភ្នំពេញបោះកណ្ដងទៅថាគម្រោងអភិវឌ្ឍនេះស្ថិតលើដុំដីជាជាង100ហិកតាមានរយៈពេល55ឆ្នាំដើម្បីអភិវឌ្ឍផ្នែកសេវាកម្មបម្រើទេសចរនិងពង្រីកសាខាណុមពលឲ្យកាន់តែប្រសើរជាងមុនអ្នកណនពីរូបនេះអាងថាគម្រោងមួយនេះចូលរួមចំណែកយ៉ាងសំខាន់នៅក្នុងការរៀបចំកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់នៅជុំវិញកោះនិងតបភ្ជាប់ប្រព័ន្ធអគិសនីជាដើម បន្ទាប់បីជាយ៉ាងនេះក្រ័យមន្ត្រីអង្គការសង្គមស៊ីវិលនិងក្រមអ្នកការពាបរិស្ថានដែលបានសិក្សាអំពីរឿងនេះជំរុញឲ្យរដ្ឋាភិបាលនិងម្ចាស់ក្រមហ៊ុនត្រូវតែសិក្សាឲ្យបានលម្អិតល្អន់ជាពិសេសបង្ហាញរបាយការណ៍វិប័យការវិលតម្លាយប៉ះពាល់បរិស្ថាននិងសង្គមជាសាធារណៈ សមាជិកបណ្ដាយុវជនកម្ពុជា CYN លោកសាន់ម៉ាឡាសង្ឃឹមថារដ្ឋាភិបាលនឹងក្រុមហ៊ុនអនុវត្តគម្រោងនេះនឹងមានការតតូរខត្រូវលើធនធានធម្មជាតិនិងប្រជាពលរដ្ឋមូលដ្ឋានជៀសវាងការលក់ធនធានសម្បត្តិធម្មជាតិឲ្យក្រុមហ៊ុនឯកជនសម្រាប់អភិវឌ្ឍហើយធ្វើឲ្យប្រជាពលរដ្ឋនៅមូលដ្ឋានទឹកភ្នែកលោកបន្តថាអាញាធននឹងក្រុមហ៊ុនត្រូវតែជួបពិភាក្សាគ្នាជាមួយនឹងប្រជាពលរដ្ឋមូលដ្ឋានដើម្បីធានាថាមិនបំបាត់សិទ្ធិក្នុងការប្រកបរបរនៅលើកោះតនសាយនិងមិនបណ្ដេញពួកគាត់នៅថ្ងៃអនាគត ខ្ញុំគិតថានៅលើខងសាយមានបជាប្រដ្ឋនោះនៅនឹងប្រកបមុខរបរទេវចរច្រើនដែរអញ្ចឹងក្រុមហ៊ុនក៏ត្រូវតែអํារួលនិងធ្មិចឲ្យបជាប្រដ្ឋតូចតាចក៏អាចប្រកបរបររកស៊ីបាទទាញចណូលពីកោះនេះដោយស្មារតីភាពគ្នាជាមួយក្រុមហ៊ុនมันមានការរកស៊ីប្លែកមុខហិចបិទចិត្តបជាប្រដ្ឋអីនោះទេបាទនេះជាអ្វីដែលខ្ញុំសង្កេត កាលពីឆ្នាំ2009រដ្ឋាភិបាលបានប្រគល់សិទ្ធិវិនិយោគនេះឲ្យក្រុមហ៊ុនចិនក៏ប៉ុន្តែនៅឆ្នាំ2018រដ្ឋាភិបាលក៏សម្រេចដកសិទ្ធិនេះវិញដោយព្រជាពរដ្ឋមូលដ្ឋានអាះអាងថាក្រុមហ៊ុនចិនចង់ក្តោបក្តាប់កော့តត្នសាយទាំងមូលនិងចង់បណ្តែងពួកគាត់ឲ្យចេញពីកន្លែងដែលធ្លាប់អาศ័យផលជាមួយរឿងនេះអ្នកស្រាវជ្រាវសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវណ្ណសុផាតយល់ថាគម្រោងអភិវឌ្ឍខ្នាតធំមួយនេះ បងកាតឡើងសម្រាប់តែអ្នកមានលុយមានអំណាចតែប៉ុណ្ណោះចំពោះប្រជាពលរដ្ឋក្រីក្រវិញពួកគាត់ពុំមានលទ្ធភាពទៅទេសនាកំសាន្តនៅតំបន់កោះនេះនោះឡើយលើសពីនេះទៅទៀតលោកទៀមទាយ៉ាងទទូចដល់រដ្ឋាភិបាលឲ្យគិតគូរពីផលប៉ះពាល់សង្គមនិងគោរពសិទ្ធិប្រជាពលរដ្ឋមូលដ្ឋានជាអតិភិបដើម្បីគុំអោយពួកគេយល់នៅក្នុងក្តីប្រួយបារម្មណ៍អំពីគម្រោងអភិវឌ្ឍន៍មួយនេះ អ្នកដែលគាត់អាចទៅទស្សនាបានគឺគាត់ទៅទស្សនាទៅនៅโรงផាល់ប៉ាសកល់នៅតាកប៉ាសកល់ទៅជាប្រទេសជាគឺបរតដែងមានផាល់ប្រជាជាតិគឺបរតនេះគឺពិសេសខ្លាំងដល់ទៅអីចឹងទៅគាត់ខ្លាយទៅទីកម្មគពីណាអីអាជីវកម្មប្រួយបរំរបស់យើងឲ្យយើងថាមិនស្័យគរុកចិត្តមនុស្សណាអញ្ចឹងគាត់អត់ទៅពិចិទ្ធពិចិទ្ធមនុស្សមកប្រទេសបរតអត់ទៅពិចិទ្ធរបស់កម្មគមកណាគេខ្លាំងគឺថាគឺមិនមិនដឹងថាស្គាល់រដ្ឋអផលដូចនេះទេ ទីក្រុងកែបមានកោះតូចធំចំនួន12នៅក្នុងនោះក៏មានកោះតន្សាយដែលមានផ្ទៃដីសរុប200ហិកតាដែលជារមណីយដ្ឋានមានធនធានធម្មជាតិដ៏ស្រស់ត្រកាលមានឆ្នេរសាច់ប្រផោនិងស្រស់ស្អាតនិងមានធនធានជីវៈចម្រុះច다ប្រភេទក៏ប៉ុន្តែបច្ចុប្បន្ននេះទីកោះនេះកំពុងតែរងការបំផ្លិចបំផ្លាញនឹងជួឆាយប្រីពីសំណាក់ក្រុមហ៊ុនឯកជនដែលមានតំណែងតំណងជាមួយក្រមអ្នកមានអំណាច ក្រៅពីនេះប្រជាពលរដ្ឋអាងថាតំបន់កោះមួយចំនួនទៀតដូចជាកោះពូក៏នឹងអាចប្រែប្រែទៅជាក្រុងទំនើបដែរព្រោះមានវិនិយោគិនជំនឿចិត្តចិនបានចុះមកសិក្សាពីគម្រោងអភិវឌ្ឍន៍នេះជាបន្តបន្ទាប់លើពីនេះប្រជាពលរដ្ឋប្រួយបារម្ភថានៅថ្ងៃអនាគតតំបន់កោះតនសាយនឹងត្រូវបានក្រុមហ៊ុនរបស់អ្នកមានអំណាចនិងក្រុមហ៊ុនចិនកាន់កាប់ទាំងស្រុងហើយពួកគាត់នឹងត្រូវប្រឈមការបណ្ដេញចេញក្រោមកផលអភិវឌ្ឍន៍នេះជាមិនខានខ្ញុំបាទមុងណារ៉េបុទ្ធិយ៍អេសស៊ីសរីប្រដ្ឋនីវ៉ាស៊ីនតោន ចารย์លោកនរិន្ទកញ្ញាចិត្តិមេត្រីក្រោយតបពីការតាមដានកម្មវិធីផ្សាយរបស់បុជោអាស៊ីសរីតាមបណ្ដាញសង្គម Facebook YouTube Telegram លោកអ្នកក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram <Sýstas> របស់អាស៊ីសរីបានតាមរយៈតំណ link www.instagram.com/ofa ខ្មែរ ជាអ៊ិស្រីនិងបន្តខិតខំសັບផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងផ្សេងនិងសម្ពុបបែបដើម្បីអនុណានាងៃស្រួរតាមດ້ານការផ្សាយរបស់អ៊ិស្រីគ្រប់ពេលវេលាហើយគ្រប់ទិទីកន្លែងតាមរយៈទូរសាពដៃរបស់លោកអ្នកចាសសូមអរគុណចាសខ្ញុំបន្តទៅទៀតនេះនាងខ្ញុំ عاي សុធានីសូមជូនព័ត៌មានបច្ចុប្បន្ន ដំងរៀបកថាញុព្រំពិញកាត់ទូតម្រឹមឲ្យសកម្មជនបរដ្ឋឋាននិងសកម្មជននយោបាយ10នាក់ឲ្យជប់ពន្យាគីក្នុងម្នាក់ម្នាក់20ខែចាស់សកម្មជនទាំងនោះដែលកំពុងជាប់ឃុំជាង1ឆ្នាំហើយនោះនឹងត្រូវដោះលែងនៅខែក្រោយឲ្យទោះនៅនៅសះស ಾರ ត្រូវភ្ជួរទោះជាយ៉ាងណាសញ្ញាត្ររបស់សកម្មជនសង្គមនិងអ្នកនយោបាយมันបញ្ជាក់ចំពោះការសម្រាប់របស់សាលាដំងក្រុងព្រំពិញនិងឧត្តរត្បូងឃុំកាតបិតថ្ងៃទី26ខែតະລាម្សិលមិញនោះទេ តាមមេធាវីនិងពិភាក្សាជាមួយគូនក្ដីដើម្បីបដិងឧត្តរនិងបណ្ដឹងសាតុ ක් បន្តទៀតលើករណីតទៅនេះចាននៅខេត្តកោះកុងឯណោះវិញប្រជាពលរដ្ឋប្រមាណជា70អ្នកតំណាងអប្បរដ្ឋជាង100គ្រួសារនៅក្នុងឃុំចំនួន3នៃស្រុកកេរិសាសកោបាននាំគ្នាដាក់ញត្តិនៅសាលាខេត្តនេះស្នើអាជ្ញាធរផ្ដល់តំណោះស្រាយសារជាថ្មីក្រោយដែលពួកគាត់មិនព្រមទទួលយកគោលនយោបាយរដ្ឋាភិបាលដីធ្លីកាលពីពេលកន្លងតទៅនេះ ជាប្រជេសតាកុមប្រៃឡង់នៅខេត្តប្រវេរារកឃើញបាត់ល្មើសប្រៃឈើជិត100ករណីជិត3ទីទៀតដែលមានជាប់ពាក់ព័ន្ធជាមួយក្រុមហ៊ុនវៀតណាម PNT ហើយដែលនៅតែបញ្ជូនគណៈកម្មការរបសុបអ្នកចូលប្រៃឡង់អាចឈើមូលធំធំធ្វើអាជីវកម្ម លោកលោកណានៀងខញ្ញាអ្នកស្ដាប់ទិវាមិត្រីកັບផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះចា៎យើងខ្ញុំទាំងអស់គ្នាសូមជូនប៉ូលលោកណានៀងនិងក្រុមគ្រូសាស្ត្រទាំងអស់សូមជួបប្រកបតនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចា៎យើងខ្ញុំមកអាសុធិនីព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលា